ទស្សនិកជនការឆ្លងជំងឺកូវីដ-19រយៈពេល២៤ម៉ោងកន្លងមកនេះនៅអាស៊ានមានចំនួន227ម៉ោងប៉ុណ្ណោះ ប្រទេសចំនួន2នៅអាស៊ានដែលមានការឆ្លងថ្មីនៅថ្ងៃនេះរួមមានប្រទេសហ្វីលីពីនមានការឆ្លងចំនួន265ករណីនិងប្រទេសកម្ពុជាដែលមានការឆ្លងចំនួន3ករណី។អាស៊ាននារយៈពេល24ម៉ោងចុងក្រោយនេះមានអ្នកស្លាប់ដោយសារជំងឺកូវីដ-19ចំនួន13នាក់ដែលជាពលរដ្ឋនៃប្រទេសហ្វីលីពីន។ កិតសរុបរួមនៃប្រទេសទាំងដប់អាស៊ាននាពេលនេះការឆ្លងសរុបបានកើនឡើងដល់ចំនួន36លាន72ម៉ឺន3៦កៅសិប7ករណីហើយនិងការស្លាប់សរុបមានចំនួន36ម៉ឺន9៦៦នាក់បើកិតសរុបនៅលើសកលលោកនៅវិញការឆ្លងវីរុសកូវីដ-19សរុបមានចំនួនជាង7លានករណីហើយនិងការស្លាប់មានជាង6លាន96ម៉ឺននាក់